បានស្លាប់ភ្លៀមភ្លៀមដោយសារតែគ្រោះថ្នាក់ចរាចរណ៍មួយបើបុកគ្នាពេញដំហឹងបាទគឺថាចប់អត់បានលាប្រពន្ធកូនបងប្អូនឯណាទេហេតុការណ៍មួយកើតឡើងកាលពីម៉ោង6ក្បាលប្រលប់ហ្នឹងលឺផ្លូវជាតិលេខ 57B ផ្លូវនេះគឺផ្លូវ 57B ហ្នឹងផ្លូវបវល បាទចោះពីថ្មកូលទៅកាត់បវលកាត់អីហ្នឹងទៅភ្នំព្រឹកហ្នឹងអឺក្នុងចំណុចមួយនោះគឺភូមិសាមគ្គីខុំបិចិនតាស្រុកភ្នំព្រឹកហ្នឹងឯងខេត្តបាត់ដំបងយើងហ្នឹងដល់គេឃើញថាម៉ូតូមួយគ្រឿងណ៎អាសងសេរីចាស់ទៅហើយណាពោក្រហមអត់មានស្លាកលេខទេណាសេរីចាស់ទៅហើយ ហើយអ្នកបើកបေါ်ឈ្មោះស្រីសុផានណាអាយុ34ឆ្នាំជាអ្នកនៅភូមិសាមគ្គីហ្នឹងដែលសាមគ្គីភ្នំព្រឹកហ្នឹងមិនសាមគ្គីយើងបវលទៀតអើថាគាត់បើកបေါ်លឿនហ្នឹងម៉ូតូសេរីចាស់អត់ស្លាក់លេខហើយអត់មានភ្លើងទៀតហើយបិលប់ម៉ោង6ជាងម៉ោង6ហ្នឹងគឺអើបាននិយាយពីថា យើងខែត្រជាកអញ្ចឹងវាឆាប់ងឹតណាណែដល់ម៉ូតូអត់ភ្លើងហើយបើកទាំងពេលដែលចាប់តាមងឹតផងហើយលឿនទៀតណាយីចាស់តែសេរីទេណាម៉ូតូនេះយ៉កលឿនលឿនมาណាបើកលឿនហើយមិនបើកស្រាំដៃខ្លួនឯងទេអត់បើកប្រកັນស្ដាំទេឡែតទៅឆ្វេងវាលេចតកាត់វឹងទៅ ជូនពេលនេះចូលចង្កូតនឹងតតតគ្នាចំពីមុខច្រាស់ទឹះជាមួយនឹងអាត្រឹម07អាត្រឹមនឹងបើកបដដោយគេម្នាក់ឈ្មោះគីមរ៉ាស្មីអាយុ38ឆ្នាំណាអើគាត់ជាកម្មករស្្នាក់នៅបណ្ដអសន្នភូមិសាមគ្គីនឹងដែរហ្នឹងណាបុកភឹងច្រាស់ទឹះគ្នាអូសុតលឿនផងកម្លាំងប៉ះកម្លាំងអ បាទជួនអីលបងរដ្ឋស្មីហ្នឹងគាត់ជិះម៉ូតូអាត្រឹមទៅតែអត់ពាក់មួកសវត្ថិភាពដែរហ្នឹងចឹងភឹងដួលទៅខ្ទេចញង់អស់ហើយម៉ូតូដល់មនុស្សស្លាប់ទាំងពីរអ្នកភ្លាមនោះហើយចឹងអាស្លាប់ទាំងពីរអ្នកដែលសមត្ថកិច្ចបានទៅវោហវិញកន្លែងកើតហេតុហ្នឹងហើយនាំយកម៉ូតូទាំងពីរគ្រឿងហ្នឹងទៅរសារទុកនៅអាធិការដ្ឋានนครบาลស្រុកនោះហើយ ដើម្បីដោះស្រាយគ្នាបន្តហើយសាច់ញាតិក្រុមគ្រូសានឹងរៀបចំពិធីបន់ទេចនឹងការបើកបော်វាទៅទាំងស្រុងទៅហើយមិនតែបន្តុះថែមទេក្រុមគ្រូសាបងប្អូនហើយបើកបော်ឥតមានភ្លើងមកភ្លឺឥតភ្លើងឲ្យបើកលឿនអាលឿនឲ្យបើកឆ្វេងទៅទៀតនេះហៅថាហូចិត្តណា ឯបើថាអត់ភ្លើងអត់អីហើយយើងយឺតទៅធ្វើវាงងឹតហើយហើយអែបស្ដាំទៅអែបឱ្យអស់ណាណាសង្កាថាចេញក្រៅពីកំនុះផ្លូវអឺចេញចេញក្រៅពីកំនុះចិញ្ចើមផ្លូវអាហ្គេមផ្លូវមានកំនុះពសហ្នឹងអឺវានៅសល់ចំណីหมดផ្លូវហ្នឹងមកសាច់ក្ស៊ូហ្នឹងដែរចឹងយើងអែបឱ្យអស់ទៅអាហ្នឹងមកថាយើងវាអត់មានអីបំភ្លឺហ្នឹងឲ្យបផត ពីកន្លងគេហ្នឹងទៅតែវាមិនទៅដល់ធ្លាក់បលាយឯណាដល់លេងតែអត់ភ្លើងអញ្ចឹងគេសុបលឿនច្រាស់ទឹសគេទៀតស្នោះបងណោះកម្មក៏គាត់ត្រឹមមានភ្លើងដែរប៉ុន្តែដល់មកវែកឯពីមុខអញ្ចឹងបាទអញ្ចឹងមិនបទុះថែមឯណាគាត់ថាយើងវាប្រហែសពេកហើយអញ្ចឹងមានតែ ការទទួលផលហ្នឹងគឺជាគ្រោះថ្នាក់បាត់បងឥឡូវបាត់បងអីខ្លះទៀងជីវិតណែជាបង្គោលនៃគ្រួសារខូចខាតរបស់ទ្របទៀតណ៎មូតូគឺតេតេតបាត់ឲ្យចូលខ្ទេចទៅឲ្យហ្នឹងបានអញ្ចឹងក៏ថាធ្វើអីក៏វាប្រហែលម៉ូតូអត់ភ្លើងត្រូវធ្វើភ្លើងទៅ ព្រោះតែយើងត្រូវបើកបោប្រើវាពេលយប់ដែរចឹងធ្វើភ្លើងទៅបានភ្លើងបំភ្លឺខ្ញុំចេះតែទៅទាំងតរដាតដួសហ្នឹងតែបើពេលថ្ងៃទៅណាក៏ទៅដែរប៉ុន្តែសំខាន់អាបើកបោនេះឲ្យប្រកັນស្ដាំផងណាបាទទាំងអ្នកដែលត្រូវបត់អ្នកខ្លះត្រូវបត់ឆ្វេងចេះសរសៀទៅឆ្វេងខ្ញុំទៅចឹងឲ្យនិយាយខាងស្ដាំសិនទៅហើយចាំសញ្ញោឲ្យដំណឹងគេឲ្យបត់ទៅបាទខ្ញុំខ្លាចមិនបានបត់ គឺថាយើងសញ្ញោទៅគេឃើញតែយើងបាត់តែអញ្ចឹងគឺគេនឹងអឺសម្រួលឲ្យផ្លូវហ្នឹងស្រឡះយើងបាត់ទៅបានហើយបាទកុំចិត្តថាសរសៀសរសៀទៅណាអានឹងទំឡប់អាក្រក់នេះអ្នកបາກប ó បាទអាទំឡប់អាក្រក់គឺវាវាបានតែមកវិញនៅផលអាក្រក់ទេអញ្ចឹងត្រូវត្រូវយល់ណាស់ បាទមែនតែខ្ញុំនៅបដៅស្ដីថាដើមដាំអីទៅណ៎ទេគឺថាបើយើងប្រកັນតែទំលាប់អាក្រក់យើងនឹងបាននៅផលអាក្រក់បើយើងប្រកັນនៅទំលាប់ឲ្យត្រូវល្អគឺយើងបាននៅផលល្អជាងការបើកបើបើកតែទំលាប់អាក្រក់រោសស៊ីទៅតែឆ្វេងអានឹងថ្ងៃណាមួយគឺនឹងប៉ះពីហ្មងប៉ះគេមកពីស្ដាំមកវាវផ្លូវកាយហ្នឹងដល់ពេលប៉ះប៉ណ្ណឹងមានអីខូចខាតអាចគ្រោះថ្នាក់របួស ស្រាលឬធ្ងន់ឬក៏ដល់បាត់បងជីវិតហើយម៉ៃតាតារោថាគេសងឯណាពួកយើងនឹងវាទៅខុសទៅហើយត្បិតតាយើងដឹងថាខុសហើយមិនត្រូវបាត់បងឆ្វេងដៃទេតែនៅតែទៅទៀតអាហ្នឹងឯងជាទំលាប់អាក្រក់អញ្ចឹងគូកាត់បន្តហើយងាកគេចទំលាប់ហ្នឹងទៅបាទយើងបាត់បងតាមផ្លូវនេះសូមជ្រៀតចូលរឿងបាត់បន្តិចមកឃើញឆ្កោងច្រើនណាស់យើងត្រូវបាត់ឆ្វេងណាជិតដល់គោលដៅទៅសល់ប្រហែលជា20 30បាតកាច់សញ្ញោហើយតែ សញ្ញោបាត់ឆ្វេងតែកំទនបាត់ភ្លាមកំទនទៅឆ្វេងភ្លាមសញ្ញោទៅឲ្យនៅផ្លៅយើងខាងស្ដាំហ្នឹងអឺឲ្យមើលខាងក្រៅផងគេលំមានគេមកពីក្រៅឯហ្នឹងបើថាផ្លើនៅមកមានញឹកមិនទាន់បាត់កាត់ទៅកាទេនៅខាងស្ដាំហ្នឹងសិនតែកាច់សញ្ញោជាប់ហ្នឹងគេเคยសញ្ញោគេដឹងថាយើងបាត់ហើយអញ្ចឹងគឺគេអាចបន្ថយលបឿនបងអង្គចាំយើងឲ្យបាត់ឲ្យសិនក៏បានដែរបាទអញ្ចឹងដល់កន្លែងកាយត្រូវបាត់ចាំបាត់វឹងទៅអាហ្នឹងគេថាជាអ្នកបើកបោត្រូវរបៀបបាទ ត្រូវរបៀបចរាចរណាកុំសុសាទៅតែប្រទេសតែផ្ដាសដល់វាខុសប៉ាបាគ្នាអត់មានសិតអីត្រូវតវ៉ាទេយើងខុសទាំងស្រុងហ្មងបាទយ៉ាងនេះហើយក៏ជូនដល់ប្រិមិត្តត្រឹមប៉ុណ្្នឹង